បាទសួស្ដីគុំប្រិយមិត្តទាំងអស់ កប៉ាល់ដ៏ធំមួយមានប្រវែងទៅដល់ទៅ ស្រាប់តែមានការភ្ញាក់ផ្អើលនឹងចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះកប៉ាល់ដ៏អាក់កំបាំងធំមួយនេះ សមាជិកនឹងអ្នកនេសាទមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងមិនដឹងថាកប៉ាល់ដ៏ធំនេះគឺអណ្ដែតមកយ៉ាងដូចមួយដេចនោះទេបាទបើតាមស្ថានភាពជាក់ស្ដែងនៃកប៉ាល់ប្រវែង ក៏មិនមែនទឹកឆ្នាំនោះដែរចំពោះក្រុមមនុស្សនៅលើកប៉ាល់មិនដឹងថាបានជួបគ្រោះថ្នាក់ឬក៏យ៉ាងណានោះទេព្រោះមិនមែនតាមបង្ហាញពីវត្ត ក្រៅពីប្រទេសឃើញបែបនេះសារព័ត៌មាននានាក៏បានយកទៅបង្ហោះចែកចាយគ្នាព្រមព្រៀតដើម្បីស្វែងរកអាថ៌កំបាំងពីកប៉ាល់ខាងលើនេះ សម្រាប់មនុស្សទាំងអស់នៅលើកប៉ាល់ទោះបីជាបែបនេះក្តីបន្ទាប់ពីការស្រាវជ្រាវព័ត៌មានមួយចំនួនសមត្ថកិច្ចបានដឹងតម្រុយខ្លះៗថាកប៉ាល់នេះគឺមានឈ្មោះថា Sam Pathani PB 1600 នេះបានចាប់ផ្ដើមប្រតិបត្តិការតាំងពីឆ្នាំ 2001 ប៉ុន្តែក្រោយមកស្រាប់តែត្រូវបោកបក់ចេញពីឆ្នេរសមុទ្រតៃវ៉ាន់នៅក្នុងឆ្នាំ 2009 ហើយក៏បានបាត់ខ្លួនរហូតដោយរកមិនឃើញរំលងបាន 9 ឆ្នាំស្រាប់តែប្រទះឃើញនៅឆ្នេរសមុទ្ររបស់មីយ៉ាន់ម៉ានេះតែម្ដងបាទគឺ 9 ឆ្នាំទៅហើយដែលបានបាត់កប៉ាល់នេះគួរបញ្ជាក់ដែរថាករណីលេខកប៉ាល់និងបាត់កប៉ាល់តែងតែកើតមានជាញឹកញាប់នៅក្នុងបណ្ដាប្រទេស ដែលមានផ្លូវទឹកមកមានញឹកវាអាចកើតឡើងពីគ្រោះទឹកជំនន់ខ្យល់ព្យុះរលកធំធំឬគ្រោះធម្មជាតិនានានៅពេលដែលកប៉ាល់លេខភាគច្រើនគេព្យាយាមស្រង់ទំនិញដែលអាចស្រង់បានប្រសិនបើវាជាទំនិញមានតម្លៃប៉ុន្តែបើសិនជាមិនសូវមានតម្លៃក៏មិនស្រង់ដែរព្រោះថ្លៃចំណាយអាចខ្ពស់ជាងទំនិញទៅទៀត រីឯកប៉ាល់ក៏ដូចគ្នាវាពិបាកនឹងស្រង់មកវិញហើយចំណាយក៏ខ្ពស់ដែរទើបគេទុកចោលតែម្ដងទៅបាទគឺចម្លែកមែនតើមិនដឹងថាបាត់ទៅណារយៈពេលយូរមានមនុស្សឃើញមិនដឹងរស័ព្ទនឹងលេខមកពីទីណាទេបាទគឺសបសបក៏លេខរូបរាងមកវិញតែម្ដងតែបានបាត់រយៈពេល 9 ឆ្នាំបាត់ទៅហើយ កប៉ាល់នេះគឺធំមែនតើ170 7ម៉ែត្របាទគឺមានអាយុកាលវែងដែរហើយបានបាត់យូរឆ្នាំទៀតប៉ុន្តែរយៈពេលដែលបាត់នោះគឺ 9 ឆ្នាំបាត់ទៅហើយបាទចំពោះអត្ថបទនេះ Channel Server សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់ប្រិយមិត្តទាំងអស់តាមដាននៅ Channel Server ទាំងអស់គ្នាបាទសូមជួយចុច បាទសូមជួយចុច Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតពី Channel Server បាទសូមអរគុណ